នាយឧត្តមសេនីយ៍ប៉ុលសេរីនបានបញ្ជាក់ថាមហាមិត្តចិនគឺជាជំនឿបង្អែកដ៏រឹងមាំរបស់កម្ពុជាក្នុងការការពារសន្តិភាពឯករាជ្យជាតិនិងការអភិវឌ្ឍនាយឧត្តមសេនីយ៍ប៉ុលសេរីនអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទនៅព្រឹកថ្ងៃទី17ខែមីនាឆ្នាំ2018នេះបានប្រកាសថាមហាមិត្តចិនគឺជាជំនឿបង្អែកដ៏រឹងមាំមួយរបស់ប្រទេសកម្ពុជានៅក្នុងការការពារសន្តិភាពឯករាជ្យអធិបតេយ្យជាតិនិងការអភិវឌ្ឍលើគ្រប់វិស័យការប្រកាសរបស់មេបញ្ជាការជាន់ខ្ពស់របស់កម្ពុជាបានធ្វើឡើងនៅក្នុងពិធីបើកសមយុទ្ធនាមមាសរួមគ្នារវាងកម្ពុជាចិនឆ្នាំ2018ដែលធ្វើឡើងនៅភូមិសាស្ត្រតំបន់ភ្នំធំរះព្រៅក្នុងភូមិថ្លុកដូនសឃុំក្រាំងអំពើស្រុកសំរោងទងខេត្តកំពង់ស្ពឺនាព្រឹកថ្ងៃទី17ខែមីនាឆ្នាំ2018នេះដែលក្នុងអំឡុងពេលនៃសមយុទ្ធនេះរដ្ឋាភិបាលចិនបានចូលរួមឧបត្ថម្ភនៅសម្ភារៈជាច្រើនដល់កម្ពុជាផងដែរនាយឧត្តមសេនីយ៍ពើសរឿនបានបញ្ជាក់យ៉ាងដូចនេះថាការជួយឧបត្ថម្ភគាំទ្រទាំងស្មារតីសម្ភារៈនិងថវិកាជាច្រើនរបស់មហាមិត្តចិនបាននឹងកំពុងធ្វើឲ្យកម្ពុជាមានការរីកចម្រើនយ៉ាងឆាប់រហ័សដែលជាជំរុញបង្អែកដ៏រឹងមាំធ្វើឲ្យកម្ពុជាមានជំហរមុឹងម៉ាត់ក្នុងការបន្តកិច្ចការសន្តិភាពឯករាជ្យអធិបតេយ្យជាតិនិងគោលនយោបាយជាតិនិយមដ៏ត្រឹមត្រូវដែលជាលក្ខខណ្ឌអំណោយផលដើម្បីបន្តឈរលើមាគ៌ាអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យប្រទេសកម្ពុជាចិនបានចាប់ផ្ដើមភ្ជាប់ទំនាក់ទំនងការទូតជាផ្លូវការនៅថ្ងៃទី19ខែកក្កដាឆ្នាំ1958នៅក្នុងសម័យសង្គមរាស្ត្រនិយមដែលរហូតដល់ឆ្នាំ2018នេះគឺជាខួបអនុស្សាវរីយ៍លើកទី60នៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរដើម្បីអបអរសាទរខួបអនុស្សាវរីយ៍លើកទី60ឆ្នាំនេះកម្ពុជាចិនបានរៀបចំសមយុទ្ធទ្រង់ទ្រាយធំមួយនៅក្នុងទឹកដីកម្ពុជានាយឧត្តមសេនីយ៍ពលសរឿនបានបញ្ជាក់ទៀតថាសមយុទ្ធនេះក៏ជំរុញឲ្យកាន់តែស៊ីជម្រៅនៅទំនាក់ទំនងការផ្លាស់ប្តូរបទពិសោធន៍និងកិច្ចសហប្រតិបត្តិការប្រឆាំងភេរវកម្មនិងការងារមនុស្សធម៌រវាងកងទ័ពកម្ពុជាចិននិងចូលរួមចំណែកជំរុញទំនាក់ទំនងភាពជាដៃគូក្នុងកិច្ចសហប្រតិបត្តិការយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើនផងដែរលោកពលសរឿនបានបន្តទៀតថាក្នុងវិស័យយោធាភាគីចិនបានជួយឧបត្ថម្ភជាច្រើនទាំងសម្ភារៈនិងថវិកាដើម្បីឲ្យកងយោធពលខេមរៈភូមិន្ទមានលទ្ធភាពក្នុងការកសាងពង្រឹងសមត្ថភាពរបស់ខ្លួនសម្រាប់បម្រើឲ្យកិច្ចការពារជាតិទន្ទឹមនឹងនេះដែរមិត្តចិនបានយកចិត្តទុកដាក់ឧបត្ថម្ភគាំទ្រដល់វិស័យវឹកវើបណ្ដុះបណ្ដាលក្នុងកងយោធពលខេមរៈភូមិន្ទដើម្បីពង្រឹងសមត្ថភាពធនធានមនុស្សវ័យក្មេងឲ្យក្លាយជាមូលធនមនុស្សប្រកបដោយសក្តានុពលសម្រាប់បន្តវេនក្នុងកងយោធពលខេមរៈភូមិន្ទកម្ពុជាត្រូវបានធ្វើទស្សនកិច្ចដោយមេដឹកនាំកម្ពុជាជាបន្តបន្ទាប់លោកស៊ីជីនពីងប្រធានាធិបតីចិនបានធ្វើទស្សនកិច្ចនៅកម្ពុជាកាលពីខែតុលាឆ្នាំ2016ដែលបាននាំឲ្យប្រទេសទាំងពីរចុះហត្ថលេខាលើឯកសារយ៉ាងតិច28ជាមួយគ្នាជាមួយគ្នានេះលោកលីខឈៀងនាយករដ្ឋមន្ត្រីចិនក៏បានបំពេញទស្សនកិច្ចនៅកម្ពុជានៅខែមករាឆ្នាំ2018ផងដែរដែលបានចុះហត្ថលេខាលើឯកសារចំនួន19ដែលសុទ្ធសឹងតែផ្ដល់ផលប្រយោជន៍យ៉ាងធំធេងដល់ប្រទេសកម្ពុជាចិនក្រៅពីជួយផ្ដល់ហិរញ្ញប្បទានជំនួយចិនក៏បានប្រកាសជំហរគាំទ្រដល់នយោបាយនានារបស់កម្ពុជាផងដែរកាលពីចុងឆ្នាំ2017កន្លងទៅនេះចិនបានបង្ហាញជំហរគាំទ្រចំពោះចំណាត់ការផ្លូវច្បាប់នានារបស់រដ្ឋាភិបាលកម្ពុជាក្នុងការការពារសន្តិភាពនិងការអភិវឌ្ឍនៅក្នុងប្រទេសក្នុងពិធីបើកសមយុទ្ធនាមមាសត្រង់ទ្រៃធំដែលមានភាគីចិនតំណាងដោយឧត្តមសេនីយ៍ទូសាងជៀនមេបញ្ជាការកងទ័ពជើងគោកតំបន់ខាងត្បូងតំណាងកងទ័ពរំដោះប្រជាជនចិននោះលោកអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទកម្ពុជាតំណាងឲ្យកងទ័ពខ្មែរបានថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងកងទ័ពរំដោះប្រជាជនម្ដងហើយម្ដងទៀតលោកបានអះអាងទៀតថាភ
ភ័ស្តុតាងទាំងអស់នេះគឺជាសមិទ្ធផលយ៉ាងត្រចះត្រចង់ដែលបានផ្ដើមចេញពីចំណងមិត្តភាពសាមគ្គីភាពមេត្រីភាពឈានដល់កម្រិតកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយរវាងកម្ពុជាចិនដែលថ្នាក់ដឹកនាំនៃប្រទេសទាំងពីរបានប្រកាសដាក់ចេញនិងបដិញ្ញាចរួមគ្នាក្នុងការអភិវឌ្ឍប្រទេសជាតិលោកបានបញ្ជាក់ទៀតថាឆ្លើយតបនឹងសកម្មភាពដ៏ឧត្តុង្គឧត្តមនេះរាជរដ្ឋាភិបាលកម្ពុជាបានប្រកាន់ខ្ជាប់នូវនយោបាយចិនតែមួយដែលជាសក្ខីកម្មដ៏ពិសិដ្ឋនៃចំណងមេត្រីភាពដ៏យូរអង្វែងនិងអមតៈរវាងកម្ពុជានិងចិនឧបត្ថម្ភធំដោយ website កំសាន្ត188asia.com Se Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ